នៅក្នុងសាលប្រជុំសាលាខេត្តកំពង់ធំមានកិច្ចប្រជុំពង្រឹងសន្តិសុខសវនកម្មផ្ទៃក្នុងនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំក្រោមអធិបតីភាពអាយដំឧត្តមសេនីយ៍ឯកធឹមសុថាទីប្រឹក្សាអាយដំសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធាននាយកដ្ឋានសវនកម្មផ្ទៃក្នុងនិងអាយដំឧត្តមសេនីយ៍ត្រីផាន់សុភេងទីប្រឹក្សាអាយដំហ៊ុនញ៉លអនុប្រធាននាយកដ្ឋានសវនកម្មផ្ទៃក្នុងដោយ
នីប៉ុស្តិ៍រដ្ឋបាលចំណោះឲ្យស្នងការនគរបាលខេត្តកំពង់ធំទៀង81ប៉ុស្តិ៍នៅក្នុងខេត្តឯកឧត្តមម្ដំសនីត្រីផាន់សំភេងបានមានប្រសាសន៍ថ្លែងអំណរគុណដល់ឯកឧត្តមប្រធានគណៈប្រតិភដីដែលបានអញ្ជើញចុះមកសួរសុខទុក្ខដល់ថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលចំណោះឲ្យស្នងការនគរបាលខេត្តកំពង់ធំក៏ដូចជាការនាំមកនៅដំបូងមានល្អៗសម្រាប់ឲ្យមន្ត្រីថ្នាក់ក្រោមទទួលយកទៅអនុវត្តដែលជាផលប្រយោជន៍សង្គមជាតិនៃឱកាសនោះឯកឧត្តមផាន់សំភេងបានកោតសរសើរចំពោះការខិតខំយកចិត្តទុកដាក់របស់មន្ត្រីក្រមវត្តទាំងអស់ក្នុងការចូលរួមអនុវត្តគោលការណ៍ក៏ដូចជាបទបញ្ជាផ្ទៃក្នុងធ្វើឲ្យកងកម្លាំងទាំងអស់មានសីលធម៌មានវិន័យនិងមានសេចក្តីថ្លៃថ្នូររបស់កងកម្លាំងនគរបាលជាតិបន្ទាប់ពីលោកឧត្តមសេនីយ៍ត្រីម៉ៅមុនប្រធាននាយកដ្ឋានសវនកម្មផ្ទៃក្នុងបានអាននៅរបាយការណ៍ស្ដីពីការអនុវត្តការិយាល័យទាំង7ចំណុចនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំសម្រាប់លទ្ធផលជោគជ័យក្នុងការអនុវត្តនិងវិធានការរបស់ក្រសួងមហាផ្ទៃរួចមកឯកឧត្តមធឹមសុថាទីប្រឹក្សាឯកឧត្តមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធាននាយកដ្ឋានសវនកម្មផ្ទៃក្នុងបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះឋានៈដឹកនាំនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំដែលបានខិតខំប្រឹងប្រែងអស់ពីកម្លាំងចិត្តកម្លាំងកាយអប់រំទាំងវិន័យចិត្តសាស្ត្រព្រមទាំងច្បាប់និងជំរុញឲ្យមានការបណ្ដុះបណ្ដាលជំនាញផ្សេងៗព្រមទាំងបានបើកឱកាសឲ្យតាមដាប៉ុស្តិ៍និងអធិការមួយចំនួនអាននៅរបាយការណ៍និងជួបការលម្អនិងជាការសំណូមពរនៅវត្ថុអំណរដែលមានការខ្វះខាតដើម្បីជំរុញឲ្យមានការបណ្ដុះបណ្ដាលជំនាញនិងវិក្រិតកម្មរបស់ក្រសួងមហាផ្ទៃដែលជាការតម្រូវការចាំបាច់ក្នុងការពង្រឹងនិងកសាងធនធានមនុស្សនៅក្នុងជួរកងកម្លាំងនគរបាលជាតិចំណោះឲ្យស្នងការនគរបាលខេត្តកំពង់ធំព្រមទាំងបានសំណូមពរឲ្យកងកម្លាំងទាំងអស់ថែរក្សានៅទ្រព្យសម្បត្តិរបស់អង្គភាពដូចជាយានយន្តនិងម៉ូតូព្រមទាំងសម្ភារៈប្រើប្រាស់នៅក្នុងការិយាល័យជាចុងក្រោយឯកឧត្តមបានផ្ដាំផ្ញើឲ្យកងកម្លាំងទាំងអស់ប្រឹងប្រែងអនុវត្តនៅបទបញ្ជារបស់អគ្គស្នងការនគរបាលជាតិក៏ដូចជាគោលនយោបាយរបស់រាជរដ្ឋាភិបាលសិក្សារៀនសូត្រស្រាវជ្រាវរកចំណេះដឹងផ្សេងៗពាក់ព័ន្ធទៅនឹងក្រមសីលធម៌និងសេចក្តីថ្លៃថ្នូររបស់អង្គភាពភាពជិតស្និទ្ធជាមួយប្រជាជនត្រូវចេះត្រិះរិះពិចារណាវេកញែករកខុសត្រូវកុំជឿលើការញុះញង់ណាមួយដែលបណ្ដាលឲ្យប្រទេសជាតិធ្លាក់ក្នុងគ្រោះមហន្តរាយជាពិសេសតាមប្រព័ន្ធ Facebook ខ្ញុំបាទប៊ុនរដ្ឋាទូទោះអប្សរាធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ធំ